ជំរាបសួរពុកម៉ែបងប្អូនណែពុកម៉ែបងប្អូនថ្ងៃនេះហាថ្ងៃនេះនឹងខ្ញុំបានមកដល់ផ្ទះពុកម៉ែបងប្អូនយើងទៅដេកចកាពីយប់ហើយក៏មកផ្ទះពុកម៉ែបងប្អូនក៏ឃើញថាយើងនៅចកាអត់មានអីហូបស្រួលបូលទេម្ល៉េះហើយក៏យើងនឹកឃើញថាអូទិញហាស្នែកដីទិញប្រហុកមកបុកមែលទុកក្រិនហូបបាយដែលយើងគ្មានពេលធ្វើម្ហូបណាពុកម៉ែបងប្អូន ក៏យើងទិញស្នែកដី2000ប្រហុក1000បងប្អូនទាំងអស់3000បងប្អូនក៏ត្រីប្រឡាក់យើងមានស្រេចក៏យើងចាប់ផ្ដើមបងប្អូនអាំងត្រីលីងម្ទេសលីងខ្ទឹមបងប្អូនសម្រាប់បុកយើងបុកម្ទេសខ្ទឹមម៉ត់ហើយក៏ចាប់ផ្ដើមដាក់ស្នែកដីបងប្អូនតែខាងខ្ញុំធ្វើបុកមែលធ្វើឆ្អេងបងប្អូនមកខាងតាមវិធីរបស់ខ្ញុំចឹងបងប្អូនយើងដាក់បុកម្ទេសនិងខ្ទឹមម៉ត់អស់ហើយយើងចាប់ដើមហែកស្នែកដីដាក់ពុកម៉ែបងប្អូនដល់យើងបុកស្នែកដីម៉ត់បានយើងចាប់ដើមដាក់ប្រហុកដាក់ដាក់ត្រីក្រៀមមុនពុកម៉ែបងប្អូនរួចបានយើងដាក់ប្រហុកតាមក្រោយបើម្ជូរបើយើងមានម្ជូរ7យើងដាក់អត់មានទេយើងចាំច្បាច់ក្រួចអីតាមពីក្រោយពុកម៉ែបងប្អូននេះគឺយើងចាប់ដើមបុកហើយតុងតាំងតុងតាំងតុងតាំងយើងថាស្នែកដីទិញមក2000នេះឆ្លៀតចង់ទុកមកកញ្ចប់ទៀតពុកម៉ែបងប្អូនតែមើលទៅរាងស្ទើងចាក់ពឹងហើយទុកបន្តិចឲ្យកូនកូនខ្ញុំហូបកូនកូនខ្ញុំវាចូលចិត្តហូបលេងណាពុកម៉ែបងប្អូនថាទីប្តីខ្ញុំថាទីកូនទេឲ្យតែឃើញស្នែកដីថាសบายចិត្តជាងឃើញអីអីទៀតពុកម៉ែបងប្អូននេះយើងបុកស្នែកដីម៉ត់ហើយក៏យើងចាប់ដើមយកត្រីក្រៀមដែលយើងអាំងឆ្អិនហើយពុកម៉ែបងប្អូនក៏យកមកដាក់រើសដាក់រើសដាក់មកដាវណាពុកម៉ែបងប្អូនយើងរើសលើកចេញពីត្រីយើងទៅទៅលើកចេញពីចក្រានណាពុកម៉ែបងប្អូនឡោះហើយក៏លើកមកក៏ក្តៅផងអីផងពុកម៉ែបងប្អូនក៏ផ្លុំភូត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 តែយើងលើកដាក់លើកដាក់ហើយក៏យើងចាប់ដើមបុកហើយពុកម៉ែបងប្អូនបុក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 តែទេហើយត្រីនឹងវាម៉ត់ល្អសិនណាពុកម៉ែបងប្អូនបានយើងរៀបចំដាក់ប្រហុកណាប្រហុកដែលយើងកប់យើងដុតណាពុកម៉ែបងប្អូនខ្ញុំអត់បានដាក់អាំងជាមួយត្រីទេខ្ញុំដាក់ដុតវានឹងរងើកភ្លើងណាពុកម៉ែបងប្អូនដោយសារសម័យមុនច្រើនតែដុតឲ្យឆ្អេងឆ្ងាញ់ពុកម៉ែបងប្អូនដល់សម័យនេះច្រើនតែឃើញអាំងទេពុកម៉ែបងប្អូនแล้วហើយក៏យើងដាក់ដុតតាមសម័យមុនណាពុកម៉ែបងប្អូនក៏រសជាតិវាក៏ឆ្ងាញ់ដូចតែគ្នាទេពុកម៉ែបងប្អូនអាំងនឹងដុតនោះនេះក៏យើងក៏ឆ្លៀតមកដាក់ស្ករបន្តិចពុកម៉ែបងប្អូនខ្ញុំដាក់ស្ករសបន្តិចដោយសារវាមានណាស្ករក្រហមក៏ខ្ញុំមានដែរតែខ្ញុំដាក់តែស្ករសទេពុកម៉ែបងប្អូនណាយើងក៏ចាប់ដើមបុកបុកអាងម៉ត់ចូលគ្នាពុកម៉ែបងប្អូននេះមែលយើងក៏បានម៉ត់ចូលគ្នាអស់ហើយពុកម៉ែបងប្អូនក៏យើងក៏ចាប់ដើមបាវាទុកខ្លះយើងហូបខ្លះណាពុកម៉ែបងប្អូនខ្ញុំអត់មានផ្លោដាក់អង្គេទេពុកម៉ែបងប្អូនហើយក៏មានថាចាប់មួយដែលយើងទុកពេចខ្ញុំទិញមកថង់មកសម្រាប់ទុកពេចបាយវិចអីត្រប៉ពុកម៉ែបងប្អូនតែឆ្នាំនេះអត់ទាន់បានត្រប៉អង្គេទេនៅព្រោះស្រូវសិនពុកម៉ែបងប្អូននេះថ្ងៃនេះខ្ញុំក៏មានមលក់ជ្រេសមលក់ស្អំដើម្បីជីកបន្ទាប់ជាមួយបងមែលយើងណាពុកម៉ែបងប្អូនយើងក៏មុននឹងហូបក៏យើងច្បាច់ក្រូចសិនពុកម៉ែបងប្អូនមែលគោកទេខ្ញុំដាក់ទឹកណាពុកម៉ែបងប្អូនដាក់ទឹករួចយើងកូរវាឲ្យសព្វទៅយើងច្បាច់ក្រូចដាក់ហើយមកកពើពីរកពើទៅតាមចំណង់ចំណូលចិត្តរបស់យើងណាតែយើងអត់ដាក់អឺក្រូចក៏បានទេប៉ុន្តែវាឆ្ងាញ់យើងត្រូវដាក់ក្រូចយ៉ាងមិនឆ្ងាញ់ពុកម៉ែបងប្អូនអរគុណច្រើនពុកម៉ែបងប្អូនវីដេអូខ្ញុំក៏អត់មានអីច្រើនទេអរគុណជម្រាបលា។